បាទខ្ញុំបាទជួនច័ន្ទវុតស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីហើយនៅក្បែរខ្ញុំនេះគឺជាបរិះម្នាក់ដែលលោកអ្នកនាងធ្លាប់ស្គាល់ថាជាពើពន្លកកាលពីប្រមាណដល់10ឆ្នាំមុនកាលគាត់នៅក្មេងនៅឡើយប៉ុន្តែដល់មកដល់ពេលចាស់នេះឥឡូវឈ្មោះអីនៅជម្រាបជូនលោកអ្នកស្ដាប់ផងទៅបាទជម្រាបសួរបងជួនច័ន្ទវុតហើយជម្រាបសួរលោកអ្នកនាងជាទីមេត្រីតាមពិតទៅខ្ញុំឈ្មោះសំពូលីបាទធ្វើបាត់តែគាត់ហៅខ្ញុំបងមែនប៉ុន្តែលោកអ្នកនាងកញ្ញាឃើញហើយសក់គាត់រៀងអីណារៀងសសអីខ្លះមិនខ្មៅក្រឹបដូចខ្ញុំទេប៉ុន្តែគាត់ចាស់យ៉ាងណាក៏ដោយចុះគាត់នៅចង់ក្មេងជានិច្ចបាទយើងក្មេងៗទាំងពីរអ្នកនេះដែលឡើងមកជម្រាបសួរលោកអ្នកនាងពេលនេះនឹងគឺព្រោះថានៅខែក្រោយនេះនៅខែឧសភានេះប៉ូលីយើងនឹងមានកម្មវិធីផ្លែកមួយទៀតដែលយើងឆ្លៀតឱកាសនេះចង់ជម្រាបលោកអ្នកនាងឲ្យកម្មវិធីយើងឈ្មោះអីប៉ូលីកម្មវិធីរបស់យើងគឺថាក្អាត់ក្រៅក្អមឆ្លងចេះតែថាមិនមែនកម្មវិធីក្អាត់ក្រៅក្អមទេអាក្រាតក្រៅក្អមនឹងយើងថាពីមុនហើយបន្ទាប់មកទៀតឥឡូវនេះយើងដូរហើយយើងដាក់ឈ្មោះកម្ពុជាសប្តាហ៍នេះគឺយើងជឿទេលោកអ្នកនាងកញ្ញាអ្នកណាចាស់អ្នកណាក្មេងជាងអ្នកណានៅអារម្មណ៍មូលជាងបាទកម្មវិធីកម្ពុជាសប្តាហ៍នេះនឹងគឺជាកម្មវិធីមួយប្លែកខុសពីកម្មវិធីដែលយើងផ្សាយនៅលើវិទ្យុកម្មវិធីនេះគេហៅថា podcast បាទpodcast នឹងបានអនុញ្ញាតឲ្យយើងទៅជែកពិភាក្សាបញ្ហាច្រើនណាស់ដែលយើងអាចយកមកទៅជែកបានហើយបញ្ហាទាំងអស់នោះយើងអាចទៅជែកបានស៊ីជម្រៅច្រើនជាងហើយអាចនិយាយលេងសើចឲ្យបានច្រើនជាងកម្មវិធីដែលនៅលើវិទ្យុរបស់យើងលោកអ្នកនាងកញ្ញានឹងទទួលបានសំណើចច្រើននៅពេលដែលយើងជជែកគ្នាលេងនៅបញ្ហានេះប៉ូលីអាចនឹងមានអីរៀបរាប់ជូនលោកអ្នកស្ដាប់ខ្លះខ្លះទេថាតើ podcast នឹងជជែករឿងអីខ្លះគាត់ចង់បន្ថែមពីអ្វីដែលបងបាននិយាយបន្តិចមិញនេះគឺថាទី1យើងមានពេលវេលាច្រើនជាងអ្វីនៅក្នុងកម្មវិធីផ្សាយរបស់យើងបាទព្រោះថាអ្វីដែលយើងនិយាយតាមវិទ្យុគឺថាយើងកំណត់ពេលវេលា1ម៉ោងព្រឹក1ម៉ោងល្ងាចpodcast របស់យើងនេះគឺថាយើងអាចនិយាយលើសបានបើសិនជាប្រធានបទដែលយើងតម្រូវឲ្យយើងនិយាយបានរឿងដែលខ្ញុំគិតចេញភ្លាមពីក្នុងខួរក្បាលនេះគឺថាចង់និយាយពីវប្បធម៌ស៊ីគេម៉ែឪនឹងតែម្ដងនឹងព្រោះថានៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នដូចបងដឹងហើយអ្នកស្ដាប់យើងបានដឹងហើយគឺថាគេផ្ទេរតំណែងតាំងពីនាយករដ្ឋមន្ត្រីឲ្យកូនតាំងពីចៅហ្វាយខេត្តទៅឲ្យកូនតាំងពីមេប៉ូលីសទៅឲ្យកូនតាំងពីមេធនីគារឲ្យកូននឹងយើងចង់និយាយពីវប្បធម៌នឹងបាទអីតើលោកអ្នកនាងអាចចូលទៅស្ដាប់កម្មវិធី podcast របស់អាស៊ីសេរីប្រចាំសប្ដាហ៍ដែលនឹងចាប់ផ្ដើមពីខែឧសភាទៅនឹងតាមកន្លែងណាខ្លះបាទលោកអ្នកនាងអាចស្ដាប់តាមប្រព័ន្ធ podcast នានាដូចជានៅលើ Apple Podcast Google Podcast និងលើ Spotify ជាដើមលោកអ្នកនាងក៏អាចស្ដាប់កម្មវិធីកម្ពុជាសប្ដាហ៍នេះតាមគេហទំព័ររបស់អាស៊ីសេរីដែលមានអាសយដ្ឋាន rfa.org/khmer ហើយថែម /podcast មួយទៀតបាទយើងខ្ញុំទាំងពីរអ្នករីករាយណាស់នឹងនាំនៅកម្មវិធីថ្មីនេះជួបលោកអ្នកនាងសង្ឃឹមថានឹងជួបគ្នានៅលើកម្មវិធី podcast កម្ពុជាសប្តាហ៍នេះចាប់ពីខែឧសភានេះតទៅ